អង្គការអន្តរជាតិចំនួន3បង្កើតញត្តិតាមអនឡាញដើម្បីប្រមូលការគាំទ្រទាមទារឲ្យមានការដោះលែងសកម្មជនចលនាមេដាធម្មជាតិចំនួន5នាក់ដែលត្រូវបានអាជ្ញាធរចាប់ខ្លួនកាលពីដើមខែកក្កដាអង្គការអន្តរជាតិចំនួន3នោះរួមមាន Rainforest Rescue, Steve Tong ASEAN Hus និង Fion ក្នុងគោលបំណងប្រមូលអ្នកគាំទ្រចំនួន 150,000 នាក់ដើម្បីស្នើដល់រដ្ឋាភិបាលកម្ពុជាឲ្យដោះលែងសកម្មជនបរិស្ថានទាំងនោះដែលឥតលក្ខខណ្ឌព្រមទាំងបញ្ឈប់រាល់ទម្រង់នៃការយាយីនិងបៀតបៀនគ្រប់ប្រភេទមកលើសកម្មជនបរិស្ថានក្នុងញត្តិអនឡាញនោះបានសរសេរថាសកម្មជនវ័យក្មេងទាំងនោះបានធ្វើការដោយមិនចេះនឿយហត់និងមិនគិតពីផលប្រយោជន៍ផ្ទាល់ខ្លួនហើយដើម្បីជាប្រយោជន៍ដល់ប្រទេសជាតិពួកគេមិនត្រូវទទួលបានទណ្ឌកម្មចំពោះរឿងនេះទេការអភិរក្សធម្មជាតិមិនមែនជាឧក្រិដ្ឋកម្មឡើយញត្តិដដែលនោះបញ្ជាក់ជាភាសាអង់គ្លេសនិងត្រូវបានប្រែសម្រួលជាភាសាខ្មែរថាយើងសូមអំពាវនាវឲ្យរដ្ឋាភិបាលកម្ពុជាដោះលែងអ្នកបរិស្ថានដែលកំពុងជាប់ពន្ធនាគារជាបន្ទាន់និងឥតលក្ខខណ្ឌទម្លាក់ចោលការចោទប្រកាន់និងការផាកពិន័យទាំងអស់ហើយបញ្ចប់ការគៀតសង្កត់និងការបៀតបៀនដែលឥតឈប់ឈរនៃចលនាការពារបរិស្ថានអ្នកស្រី Marianne Cloud ប្រធានអង្គការ Rainforest Rescue ប្រាប់ VOA នៅថ្ងៃទី8ខែកក្កដានេះថាការបង្កើតញត្តិប្រមូលការគាំទ្រនេះគឺដោយសារតែរដ្ឋាភិបាលកម្ពុជាបានចាប់ខ្លួនសកម្មជនចលនាមេដាធម្មជាតិនិងបន្តធ្វើទុកបុកម្នេញមកលើសកម្មជនដែលធ្វើការលើការងារការពារបរិស្ថានអ្នកស្រីថាសកម្មជនចលនាមេដាធម្មជាតិកម្ពុជាបានធ្វើយុទ្ធនាការដោយសន្តិវិធីដើម្បីការពារបរិស្ថាននិងប្រទេសជាតិតែប៉ុណ្ណោះអ្នកស្រីបន្តថាញត្តិនេះត្រូវបានធ្វើឡើងបន្ទាប់ពីញត្តិដែលបានបង្កើតឡើងតាំងពីឆ្នាំ2021នៅពេលដែលសកម្មជនមេដាធម្មជាតិត្រូវបានចាប់ខ្លួនលើកទី1អ្នកស្រីថាហត្ថលេខាអនឡាញដែលនឹងប្រមូលបានគ្រប់ចំនួននឹងដាក់ទៅនាយករដ្ឋមន្ត្រីកម្ពុជាក្រសួងបរិស្ថាននិងបណ្ដាស្ថានទូតនានាប្រចាំប្រទេសកម្ពុជាដោយរំពឹងថារដ្ឋាភិបាលកម្ពុជានឹងគោរពសិទ្ធិអ្នកការពារបរិស្ថាននិងយកចិត្តទុកដាក់ពីកង្វល់បរិស្ថានធម្មជាតិអ្នកស្រីប្រាប់ VOA ជាអសរតាមប្រព័ន្ធទំនាក់ទំនង Signal ថាញត្តិនេះនឹងត្រូវបានបិទបន្ទាប់ពីអ្នកជាប់នៅក្នុងពន្ធនាគារត្រូវបានដោះលែងហើយការចោទប្រកាន់ប្រឆាំងនឹងសកម្មជនចលនាមេដាធម្មជាតិទាំង10នាក់ត្រូវបានទម្លាក់និស្សិតសាកលវិទ្យាល័យភូមិន្ទភ្នំពេញដែលចូលរួមចុះហត្ថលេខាលើញត្តិអនឡាញកញ្ញាច័ន្ទសំបូរប្រាប់ VOA នៅថ្ងៃអង្គារនេះថាការចាប់ខ្លួនសកម្មជនបរិស្ថានដាក់ពន្ធនាគារជាអំពើអយុត្តិធម៌ដោយសកម្មភាពរបស់ពួកគេទាំងនោះកើតចេញពីការលះបង់និងឆន្ទៈស្រឡាញ់ធនធានធម្មជាតិពិតប្រាកដកញ្ញាឆ្លើយប្រាប់ VOA ជាអសរតាមប្រព័ន្ធទំនាក់ទំនងសង្គមថាខ្ញុំគាំទ្រឲ្យមានការដោះលែងសកម្មជនទាំង5នាក់ព្រោះសកម្មភាពដែលពួកគាត់បានធ្វើវាមិនមែនជាសកម្មភាពខុសច្បាប់នោះទេតែជាសកម្មភាពដែលស្រឡាញ់នឹងការពៀធនធានធម្មជាតិរបស់ប្រទេសខ្លួនតែប៉ុណ្ណោះម្យ៉ាងក៏មិនចង់ឃើញមានការជន់ពន្លិចពីថ្នាក់ដឹកនាំដែលមានអំណាចមកគៀបសង្កត់ធនធានមនុស្សដែលល្អស្មោះត្រង់ជួយដល់ប្រទេសជាតិឲ្យមានភាពរីកចម្រើននោះដែរកញ្ញារំពឹងថារដ្ឋាភិបាលកម្ពុជានឹងពិចារណាដល់លែងសកម្មជនបរិស្ថានទាំង5នាក់ឲ្យមានសេរីភាពវិញក៏ដូចជារួមចំណែកបន្តលើកកម្ពស់ការការពារបរិស្ថាននិងធនធានធម្មជាតិនៅក្នុងប្រទេសកម្ពុជាផងដែរលោកសារ៉ានិស្សិតនៅសាកលវិទ្យាល័យភូមិន្ទភ្នំពេញមួយរូបទៀតដែលចូលរួមគាំទ្រការដាក់ញត្តិនោះដែរលើកឡើងថាលោកចង់ឃើញសកម្មជនបរិស្ថានទាំងនោះបន្តសកម្មភាពក្នុងការការពារបរិស្ថាននិងធនធានធម្មជាតិនៅក្នុងប្រទេសកម្ពុជាបន្តទៀតលោកសង្ឃឹមថាក្រោយមានការដាក់ញត្តិនេះហើយសកម្មជនចលនាមេដាធម្មជាតិអាចនឹងត្រូវបានដោះលែងឲ្យពួកគេទាំងនោះទទួលបានសិទ្ធិសេរីភាពត្រឡប់មកវិញវាពិតជាអយុត្តិធម៌មែនតើតែម្ដងចំពោះអ្នកដែលស្ងប់អត់ថាដែលពួកគាត់ត្រូវជាប់ទោសដោយសារការពារធនធានធម្មជាតិដែលជាសម្បត្តិរួមទាំងអស់គ្នាប៉ុន្តែអ្នកដែលពុករលួយមែនតើបែរជារួចទោសកាលពីថ្ងៃទី2ខែកក្កដាឆ្នាំ2024
សាឡាដំបងរាជធានីភ្នំពេញបានផ្ដន់ទានទោសលោកអាឡិចសាន់ដូហ្គុនសាឡេសដេវីតសនសហស្ថាបនិកអង្គការមេដាធម្មជាតិលោកយឹមលៀងហ៊ីនិងកញ្ញាសុនរដ្ឋាចំនួន8ឆ្នាំពីបទប្រមាថព្រះមហាក្សត្រនិងរួមគំនិតក្បត់ចំណែកលោកថនរដ្ឋាលោកលីចាន់ដារាវុធកញ្ញាភួងកែវរស្មីកញ្ញាឡុងគុនធាននិងមនុស្ស5នាក់ផ្សេងទៀតត្រូវបានផ្ដន់ទានទោសម្នាក់ៗចំនួន6ឆ្នាំពីបទរួមគំនិតក្បត់ក្រោយការប្រកាសសាលក្រមកាត់ទោសសកម្មជនចលនាមេដាធម្មជាតិឲ្យជាប់ពន្ធនាគារម្នាក់ៗចន្លោះពី6ទៅ8ឆ្នាំពីបទរួមគំនិតក្បត់និងប្រមាថព្រះមហាក្សត្រសមត្ថកិច្ចបានចាប់ខ្លួនលោកថនរដ្ឋាលោកលីចាន់ដារាវុធកញ្ញាភួងកែវរស្មីកញ្ញាឡុងគុនធាននិងលោកយឹមលៀងហ៊ីយកទៅដាក់ពន្ធនាគារនៅតាមបណ្ដាខេត្តផ្សេងៗគ្នាឆ្លើយតបនឹងការបង្កើតញត្តិអនឡាញទាមទារឲ្យមានការដោះលែងសកម្មជនបរិស្ថានទាំង5នាក់និងទម្លាក់បទចោទលើសកម្មជនទាំង10អ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជាលោកប៉ែនបូណាថ្លែងថាការធ្វើញត្តិរបស់អង្គការអន្តរជាតិនេះគឺជាសិទ្ធិសេរីភាពរបស់អង្គការនោះប៉ុន្តែលោកថាកម្ពុជាគឺជារដ្ឋអធិបតេយ្យដែលមានស្ថាប័ន3ធំៗហើយរាល់ការសម្រេចចិត្តលើការកាត់ទោសណាមួយជារបស់អំណាចតុលាការហើយមានតែស្ថាប័នតុលាការតែមួយគត់ដែលមានឆន្ទានុសិទ្ធិក្នុងការសម្រេចរឿងក្តីគ្មានស្ថាប័នណាមួយឬអង្គការណាមួយមានសិទ្ធិទៅបង្គាប់បញ្ជាតុលាការបានទេបាទក្រោយការកាត់ទោសសកម្មជនមេដាធម្មជាតិទាំង10នាក់និងការចាប់ខ្លួនសកម្មជនទាំង5ដាក់ពន្ធនាគារគេឃើញមានការរិះគន់ពីអង្គការអន្តរជាតិនានានិងបណ្ដាស្ថានទូតបរទេសប្រជាធិបតេយ្យធំធំនៅកម្ពុជាអង្គការសង្គមស៊ីវិលក្នុងស្រុកជាង50បានចេញសេចក្តីថ្លែងការណ៍រួមមួយចាត់ទុកការផ្ដន់ទានទោសលើសកម្មជនមេដាធម្មជាតិថាជារឿងគួរឲ្យអាម៉ាស់ពួកគេស្នើឲ្យទម្លាក់ចោលការផ្ដន់ទានទោសនិងបញ្ឈប់ការចំណាយធនធានសម្រាប់ការធ្វើទុកបុកម្នេញគំរាមកំហែងនិងការដាក់ទោសលើពួកគេបន្តទៀតរីឯការប្រជាធិបតេយ្យភ្នំពេញខ្ញុំសំច័ន្ទសំណាង VOA